សឡម្ជូរស្រែមួយមុខនេះគឺថាខ្ញុំចូលចិត្តខ្លាំងមែនទែនសម្រាប់គ្រឿងផ្សំសឡមុខនេះគឺសិតតែធម្មជាតិទាំងអស់ដោយសារតែខ្ញុំបានក្តាមស្រែពីផ្ទះមកពីស្រុកគឺប៉ាខ្ញុំគាត់បានដាក់ហើយត្រីក៏ស្រែដែរអញ្ចឹងដើមល្ហុងនៅមុខផ្ទះទៀតអឺនិយាយថាមួយមុខនេះគឺធម្មជាតិពិតពិតហ្មងគឺអញ្ចឹងបើបងអូនណាចូលចិត្តញ៉ាំប៉ុន្តែអត់ទាន់ចេះស្លទេអាចចូលមកមើលវីដេអូនេះឲ្យដល់ចប់ណាព្រោះអីតន់ដល់ខែនេះគឺសបោក្តាមស្រែច្រើនរំបានមួយមុខនេះគឺចំណាយពេលគួរសមហ្មងហើយណាគេថាសឡកកអីពិបាកស្លអីណែមកសាកស្លមកជូរគូក្តាមមើលមិនដឹងថាពិបាកគុណនឹង3ហ្មងតែបើនិយាយពីរសជាតិវិញគឺថាទូហត់បន្តិចមែនប៉ុន្តែវាឆ្ងាញ់យើងបុកក្តាមយើងមានត្រីមានអីហ្នឹងយើងដាក់ដាំទឹកឲ្យពុះទៅទឹកពុះហើយគឺយើងបង់ត្រីចូលហើយនឹងយើងមានតាគៀបក្តាមដោយសារវាក្តាមធំធំល្អអញ្ចឹងគឺបង់ត្រីហើយនឹងតាគៀបក្តាមមុនហើយយើងជ្រុំប្រហុកទៅចាំពេលយើងមើលទៅថាប្រហុកយើងវាលាយអស់ហើយយើងដាក់គ្រឿងទេសទៅស្ករទឹកត្រីប៊ីចេងអីតាមចំណូលចិត្តរសជាតិដែលយើងចូលចិត្តអញ្ចឹងណាហើយបើល្ហុងវិញវារៀងស្គៀលបន្តិចអីអញ្ចឹងខ្ញុំអត់បានដាក់ស្ករទេខ្លាចវាផ្អែមពេកហើយយើងដាក់វាឲ្យពុះទៅចាំពេលវាពុះហើយយើងបង់ស្លឹកអំពិលនិយាយទៅសឡម្ជូរពុះក្តាមនេះគឺវាវាមែនតើវាយកជាតិជូរខ្លាំងព្រោះដោយសារតែពេលយើងបង់ខួរពេលដែលយើងដាក់ចូលទៅគឺវាអាជូរខ្លាំងគឺវាកាត់អស់ហ្មងហើយសម្រាប់ទឹកសឡវិញគឺខ្ញុំអត់សូវដាក់ច្រើនទេដោយសារតែយើងមានអាទឹកខួរក្តាមនេះវគ្គចុងក្រោយហ្នឹងយើងដាក់ពេលក្រោយទៅបានទឹកហ្នឹងគឺវាកាន់តែច្រើនហ្មងហើយសម្រាប់ខួរក្តាមនេះខ្ញុំបុកម៉ត់ហើយខ្ញុំច្រោះដូចខាងវីដេអូខ្ញុំពីដើមហ្នឹងហើយខ្ញុំច្រោះឲ្យល្អិតមកម្សាទៀតហើយសម្រាប់នេះគឺខួរក្តាមដែលខ្ញុំបានឆ្កឹះទុកសម្រាប់យើងយកពណ៌ឲ្យវាស្អាតអញ្ចឹងណាហើយក៏វាមានរសជាតិឆ្ងាញ់ដែរអញ្ចឹងស្លរបស់យើងគឺពេលដែលយើងបង់ម្អមហើយគឺឆ្អិនហើយហើយយើងខ្វះអីស្ទើអីគឺយើងអាចបន្ថែមរសជាតិដែលត្រូវជាមួយនឹងចំណូលចិត្តរបស់យើងអញ្ចឹងណាហើយបើបានញ៉ាំជាមួយនឹងក្តៅក្តៅដាក់ទឹកត្រីញិចម្ទេសអញ្ចេះអីគឺបាយពីរចានអីអត់ទាន់ដឹងតាណាទេដោយសារតែវាស៊ីជាតិគ្នាវាឆ្ងាញ់ហើយទោះបីហត់ដូចខ្ញុំនិយាយចឹងទោះបីហត់ណាធ្វើហត់មិនក្តៅប៉ុន្តែឲ្យតែពេលបានឆ្អិនហូបទៅវាឆ្ងាញ់ណាថ្ងៃក្រោយក៏នៅតែចង់ធ្វើទៀតដែរហើយសម្រាប់បន្លែវិញណាយើងចង់ដាក់ល្ហុងក៏បានយើងចង់ដាក់ផលិតដាក់ក្តាតដាក់នងអីក៏បានដែរនិយាយទៅតាមចំណូលចិត្តបើសម្រាប់ខ្ញុំខ្ញុំភាគច្រើនមកសាស្លដាក់ល្ហុងដោយសារតែខ្ញុំចូលចិត្តជាមួយនឹងល្ហុងអញ្ចឹងណាខ្ញុំចិត្តដូចស្ដាងស្ដាងដូចវីដេអូខ្ញុំអញ្ចឹងអ្នកខ្លះគេចិត្តស្វាមូលអីចឹងទៅហើយយើងញ៉ាំទៅវាស៊ីគ្នាវាចូលរសជាតិ។